ដល់ហើយដល់ហើយពុកម៉ែបងប្អូនយើងបាទរត់ប្រយុទ្ធនេះធ្លាប់ប្រកួតអន្តរជាតិ2ដងឈ្នះ2ដងឥឡូវប្រកួតអន្តរជាតិជាលើកទី3ចាំមើលតើគាត់ធ្វើបានល្អដែរទេសូមពុកម៉ែបងប្អូនទស្សនាវីដេអូពេញជាមួយខ្ញុំអរគ្នាអូយគាត់គូនេះវាយវាយល្អមើលតែមែនតែតែម្ដងគាត់ខ្នាលទេពុកម៉ែបងប្អូនយើងបាទឥឡូវសូមពុកម៉ែបងប្អូនទស្សនាវីដេអូពេញជាមួយខ្ញុំអរគ្នា កញ្ញាធីតាបាទអរគឺកីឡាករទុនខ្មែររិទ្ធប្រយុទ្ធបាទគឺកូនចចកខ្មែរបាទបាទជាមួយនឹងបាទដំរីសឹកឆ្លងដែរមកពីប្រទេសថៃបាទគឺពីឆ្លងអូយបាទស្វាគមន៍នៃការតបរស់ពីតង់បាទពីកីឡាកររិទ្ធប្រយុទ្ធពីឆ្លងក៏ហក់ដើមទៅវិញគេហៅថាសុខភាពបាទអូយបាទក្រុមដើមទឹកអូយបាទចុចណាបាច់ទៅស្នាមសេះរៀងខ្លួនបាទឥឡូវនេះចាប់ដើមបាទលេងគ្នាទន់ទន់បាទ លោកណងលោកណងណង មុនភាសាបាទមិនរបស់គ្រូបាយបាច់ទៅចំពោះអូឥឡូវនេះបាទប៉ះជាមួយនឹងអឺដៃគូរបស់អឺបាយម្ដងទៀតបាទរត់ប្រយុទ្ធយ៉ាងកែរូបបាទចំពោះអើយបាទការប្រកែកនេះក៏មិនដែលរត់ប្រយុទ្ធទៅលោតធំតែដែលហួតក្បាច់ល្អល្អដូចគ្នាអូហូបាទគេហៅថាអឺក្បត់តាក្នុងប្រភេទចំនួនស្រាលក៏ប៉ុន្តែប៉ាស្ទៀតរបស់សោអូណាបាទ បងអេ គេហៅថាតាមតាមព័ត៌មានអនឡាញក៏ប្រទេសនេះគេមានមានគេហៅថាប្រូតែម្ដងណាបាទកាត់ទូថៃទៅទៅរងដាក់ទៀតគេអស់ឥឡូវមកប៉ះជាមួយនឹងការគុណភាពគុណខ្មែររឹកប្រយុទ្ធមិនប៉ះបងទេមិនដែលចាញ់ទេបាទពីជើងថាអឺខ្ញុំធ្វើឲ្យរឹកប្រយុទ្ធបាទស្គាល់ពីតែចាញ់សម្រាប់ការធ្វើអន្តរជាតិអូយនេះចាប់ជើងបានបាក់បាយព្រួលបាក់ចាញ់ទៅទេបាទពីជើងនេះគេថាមានមានជើងមានសំណាងឈ្មោះរបស់គេចាំមកប៉ះជាមួយនឹងអ្នកប្រយុទ្ធនេះបង្គោលក្រហមថាតាមមានជើងមានជ័យមានសំណាងទៀតក៏យ៉ាងណា បាទចាំញែកពីលោកគ្រូហុងសវណ្ណបាទដែលជាអតីតបាទកីឡាករគុនខ្មែរជាខ្លាំងគុនខេត្តបាត់ដំបងបាទឲ្យជាប់បាទក្រាញទៅនេះរីខ្លួនឲ្យតាមចាញ់ទេបាទទៀតបងបាត់ពីសាប់បែកុំស្ដាប់របស់រឹតប្រចាំសមកវិញបាទអូយបាទមានទៅមានមកបាទគូនេះក្រៅលេខពិសេសច្រើនបាទអោបាទចំនួនស្ដាប់បាទមានគឺមានច្រើនដូចគ្នាបាទជុំទឹក ទី1 ជាកម្ពុជាថៃបាទដែលជាគូទី5ទឹកទី2ទម្ងន់41គីឡូក្រាមប្រកួតលក្ខណៈគុណខ្មែរ5ទឹក1ទឹក2នាទីបាទតុបស្ដាំពីបាទមង្គលខៀវមីឈុកឈុកបាឆុកបាទអាយ៉ាជួយស្ដាំវិញក៏ជួយមិនដែរតុបបាទសូមមិនដែរចូលគ្នាក៏បាទប្រយុទ្ធតុបលើបណ្ដាការក៏មង្គលខៀវតុបប្រកួតទីដល់មិនការយើងមកមើលចប់បាទគូថ្នាលប៉ុន្តែដូចតែបានជម្រាបពីបាទលោកណយអញ្ចឹងគឺគាត់នៅតែខាងប្រទេសថៃបងប្អូនបាទគឺតាមព័ត៌មានមកគឺគាត់ឈ្នះពីច្រើនហើយបាទចឹងការដែលវាលក្ខណៈអន្តរជាតិមិនចេះតែស្រួលទេបាទចង់វាតោះតែត្រូវត្រៀមខ្លួនត្រៀមលក្ខណៈបង្ហាត់ក៏ដូចជាធ្វើមកល្អតាមរយៈការប្រកួតបាទគឺមិត្តភាពជាតិចូលមានឱកាសព្រោះថាយើងមកត្រូវការប្រកួតប្រជែងយើងត្រូវការចាក់ជួជួយពីយើងប្រយុទ្ធសងមកជុំស្នាមយើងទៅជុំស្នាមមកវិញពីបាទកីឡាករមីឈុំរុះបាទជុំខឡលេចាក់ស្នាមជុំស្នាមសងមកវិញពីជុំស្នាមទៅពីប្រយុទ្ធរុះកែគេក្នុងតែខូចផុតពីស្អីអគេណាចាក់ជួយពីប្រយុទ្ធចាក់ជួយប្រយុទ្ធដែរទីបងមកអត់ទៀតទេបាទញ៉ាំកណ្ដាលគ្រូហងសវណ្ណចាំញ៉ែអាចសងសឹកឲ្យការថាមិត្តរួម យកពួកយកពួកបាស្វ័យបាស្វ័យ ឬក៏សងសឹក ឆ្វៃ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  កែទីកងកាំងតើឆ្វេងពីរត់ទៅជិះកែទីកងចាក់ជួយប្រយុទ្ធជុំជុំស្ទះថ្លាពីខាងក្រោយអ่ะចាំសាំសងវិញពីឈប់ទីមកទីមកស្ដាប់យុទ្ធបាទប្រពុកែទីកងខកមួយស្រោចទេវិញអស់អស់តែម្ដងហើយអាចថារត់ប្រយុទ្ធមើលក្បាច់មើលក្បួនបាទមើលរត់ទីកៅពីសិស្សរុករបស់ខ្ញុំចាក់ជួយការផ្ដល់ឱកាសទៅដល់ដល់គុណខ្មែរព្រោះចិត្តធ្វើឲ្យដល់សម្រាប់ដូចជាចូលមកគុំគុំនេះជួយជួយមកជួយ ស្រី បាទទស្សនាការប្រកួតទឹកទី1បន្តទៀតបង្គោលក្រហមកីឡាកររិទ្ធប្រយុទ្ធរីឯបង្គោលខៀវគឺកីឡាករមីឈូបាទថ្នោដតីទៀតក៏ថានឹងមានឱកាសដើម្បីធ្វើការប្រកួតមិត្តភាពអន្តរជាតិដូចគ្នាបាទតែចំណាស់គឺសូមធ្វើការបំពរឹងសមត្ថភាពរបស់ខ្លួនបាទគឺឱកាសនឹងមានដូចគ្នាបាទសម្រាប់អ្នកដែលមានសមត្ថភាពបាទឥឡូវនេះយើងទស្សនាការប្រកួតនៅជួរចិត្តជាបន្តទៀតបាទពេលវេលាគេមិនច្រើនទេបាទក្នុងទឹកជាមួយមួយបាទពលទី2នាទីតែប៉ុណ្ណោះបាទបងធ្វើរបស់រិទ្ធប្រយុទ្ធបាទអ្នកតិចសិនបាទទីកន្លងទៅនេះយើងឃើញថាប្រយុទ្ធដូចជាចង់ចាប់ក្បាច់បានប៉ុន្តែយើងចាំមើលថាទឹកទី3នេះកីឡាករមីឈុំគាត់អាចថានឹងកែប្រែស្ថានភាពមានក្បាច់មានស្នៀមអ្វីយ៉ាងណាទៅគាត់ច្រាស់គ្នាគាត់ស្ដាប់មួយទៀតរបស់ប្រយុទ្ធរិទ្ធប្រយុទ្ធដើរចូលហើយប្រយុទ្ធដើរចូលហើយបាទគាត់ជើងក្រោមរបស់ប្រយុទ្ធអ្នកឆ្វេងមួយទៀតបាទចាក់ជើងក្រោមសងវិញរបស់មីឈុំសងមកឈុំតែចាក់ជើងក្រោមស្ដាប់ជុំស្ដាប់របស់បាទប្រយុទ្ធគាត់ស្ដាប់ យបាទមកជើងនេះបាទត្រាប់បាទប៉ុន្តែគេហៅថាមកជើងមកជើងនេះដូចស្រូវជើងជ្រុងអញ្ចឹងបាទតែតតដូចទៀតលើកលើកលើកបងរ៉ាំបាទនៅលើកបងរ៉ាំបាទបាទជើងជើងសាទៅបន្តទៀតបាទជើងជើងសាទៅក្នុងទ្វេបាទយើងរក្សាការប្រកួតយើងរក្សាការប្រកួតក្នុងតែអូបាទពុំឲ្យបាទយើងពុំឲ្យបងបាទស្ដាប់ទៀតបាទទៅសការទៅសការប្រកួតទៀតឥឡូវនេះបាទអោមចងហើយបាទបាទយុទ្ធស្រីចក្រក៏ប៉ុន្តែបាទមីជោគេចាក់សោចងបាទចាក់សោចងហើយទៅគ្រូហុងស្មាតបន្តឲ្យការប្រកួតបន្តទៀតបាទចូលជុំទៅផ្សេងលោកចក្រស្ដាប់សងបាទមីជោគេគាត់ចុះក្រោមទៀតហើយបាទអីទេបាទអូយបាទចូលបាទចក្រចូលដល់ចការអាចប្រហែលប៉ុន្តែអត់ដល់ចការទេបាទខ្ញុំទៅចកេឥឡូវទៅជាបន្តបាទរឹតប្រយុទ្ធទៅតែបន្តដល់ចូលរឹតប្រយុទ្ធគឺនៅតែចង់ថារក្សាបន្តតាមតែចាប់ប្រកាន់បាទទៀតរឹតប្រយុទ្ធចូលអរនេះយើងជិះចូលដល់ទឹកទី4រ៉ាហ្វបាទស្គរជួងគាត់ទៅលឺឡើងព្រាមចាប់ដើមលេងគ្នាឈុនជុនទៅជាបន្តទៀតព្រោះថាបាទបន្ទុកគឺនៅតែដកកសងគ្នាអត់តអត់តអត់ចិត្តរៀងខ្លួនអញ្ចឹងត្រូវតែធ្វើការប្រកួតឲ្យជួងចិត្តបន្តទៀតបាទទោះខាងកងទ្វេបាទទាំងខ្លាំងបាទយុទ្ធតែកងជុំបាទគាត់ឈប់ឆ្វេងកាត់ចាក់ចេញក្រៅរបស់ជុំអាយ៉ាបាទប្រយុទ្ធតែហើយប្រយុទ្ធតែហើយបាទក្នុងនាមជាចាក់បាទជំនឿឆ្វេងស្ដាប់របស់រត់ប្រយុទ្ធបាទអូយបាទជង្គង់ឆ្វេងចូលដល់ចការជង្គង់ស្ដាប់មួយនេះមីជុំផ្ទះបាទជង្គង់ស្ដាប់សបានទៅវិញដែរអូយបាទគេថាសបាទសជាអ្នកប្រយុទ្ធឲ្យសង្វៀនក្រុមគុណខ្មែរពិតបន្តដែរបាទជង្គង់ឆ្វេងរបស់ប្រយុទ្ធជង្គង់ស្ដាប់ចូលទៅហើយអាយ៉ាចាក់ទៅក្នុងបាត់នេះបាទបាទអូយចំតាមការពីហើយអត់ពីបញ្ហាទេដល់ការប្រយុទ្ធបាទអូអូដូចនេះអូយបាទទៅទៀតអូយតែនេះសុំសៀនទៅបាទសុំសៀនទៅបាទចូលទៅសំចាំទៅដល់ការហើយនេះចាប់តាមបោះវារកទៅធ្វើណាប្រយុទ្ធបានល្អមកវិញជង្គង់បាទបោះខ្លួនចេញបោះពីកីឡាករពីជោរត់ប្រយុទ្ធចាក់ជើងក្រោយអកាច់អវលបោះខ្លួនចេញពីជោទាត់ប្រយុទ្ធបានបាទជង្គង់របស់ប្រយុទ្ធបាទគ្រៀបដែរប្រយុទ្ធគាត់អត់តែគាត់គាត់តណាគាត់បាក់គ្រៀបក៏អត់ដល់រុញបុកដល់រុញបុកកីឡាករពីជោចេញទៅក៏ចាក់ជង្គង់បានស្អាត ដៃចូលដៃពោះដៃចូល បាទក្រោយទីជាជាតិចូលដល់ការប្រកួតគូរបស់យើងជាបន្តទៀតរបស់បងប្អូនបាទគឺបាទធនយើងលេងបាទស្វាគមន៍កីឡាករបាទការឡងលីបាទហេតដងគីមកពីប្រទេសថៃបាទគឺបាទយើងលេងការមកប្រយ័ត្នកបាទឲ្យគួរបាទគាត់បាទជង្គង់ឆ្វេងរបស់ប្រយុទ្ធយ៉ាងណាយើងទស្សនាបាទគូឆ្វេងបាទគូគីឡូស្រាលបែបនេះរបស់ជួនចិត្តមែនតើអីយ៉ាអូយ ចាប់ទឹកទី បាទ 4 បាទរត់ចេញទៅវិញបាទតែមិនប្រកាសថាអ្នកគួរក្រៅជង្គង់បានល្អជាអ្នកទៀតទេគឺសំខាន់ទៅលើបច្ចេកទេសនៃការបង្ហាញបាទបច្ចេកទេសរួមជាមួយនឹងកម្លាំងនិងក៏ល្បិចទៅលើសង្វៀនបាទចាក់ចេញក្រៅមួយបាទចូលក្លៀងតែពីរឹកប្រយុទ្ធបាទស្ដាប់មួយទៀតអូយបាទចូលគុណទៅចូលចូលមកតែទូបាទគេហៅថាចន្ទោបាទមានមានឲ្យចូលឲ្យមានបន្តថាចូលរឹកប្រយុទ្ធបាទតោអង្គឆ្វេងស្ដាប់ឆ្វេងស្ដាប់តឆ្វេងរបស់រឹកប្រយុទ្ធបាទពីចូលតស្ដាប់ចាប់បាទជង្គង់ស្ដាប់របស់ពីចូលទៀនគ្រាមអត់តស្ដាប់មកវិញអូយតច្រាស់មានតែជង្គង់បងបាទមួនសុខពេចពេចពេចចូលចូលមកបាទ អេលើកទៀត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  ជាមួយនឹងសុខភាពអាហារប្រហែលគ្នាចិត្តទៅមកមកប្រាប់ លើកទៀតក្រោយក្រោយក្រោយ ប្រាប់ទឹកបានក៏ប៉ុន្តែមិនមែនប្រាប់ទឹកមកអេមកចូលចូលមកបង្ហាញសិល្បៈអីនេះគឺតាមលេងចាំទីទូដាក់បាទសម្រាប់ពុកម៉ែបងប្អូនដែលទស្សនាដែលគ្រប់ទេថាបាទសម្រាប់គុណខ្មែរជាសម្រាប់ការទទួលបានការបាទគ្រប់គ្រងកំសៅពីពុកម៉ែបងប្អូនដែលតែតកោគូចាប់គូ ទៀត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  បាទចាប់ ទីសមគុណកីឡាករបង្គោលក្រហមរត់ប្រយុទ្ធឈ្នះ